ីឡាករ Bruno Fernandes បានប្រាប់អ្នកជិតដិតហើយថាយ៉ាងយូរនឹងផ្លាស់ទៅកាន់ក្រុមបីសាច់ក្រហមត្រឹមខែមករានេះកីឡាករខ្សែបម្រើរបស់ក្រុមបាល់ទាត់ Sporting Lisbon នោះគឺ Bruno Fernandes ត្រូវបានជឿជាក់ថាទំនងជានឹងត្រូវបញ្ចប់ការផ្លាស់ចេញមកកាន់ក្រុមបីសាច់ក្រហម Manchester United យ៉ាងយូរត្រឹមខែមករានេះនេះបើតាមសម័យខ្លួនផ្ទាល់បង្ហើបប្រាប់ទៅកាន់មិត្តភក្តិជិតស្និទ្ធរបស់ខ្លួនបច្ចុប្បន្ន Fernandes ផ្ទាល់គឺយល់ព្រមផ្លាស់ទៅកាន់ Old Trafford ហើយនៅឡើយតែតម្លៃចរចារវាងភាគីក្លឹបទាំងសងខាងគឺមិនទាន់ត្រូវរើគ្នាទាល់តែសោះរបាយការណ៍ពីសារព័ត៌មាន Daily Record បានចុះផ្សាយថា Fernandes បានឲ្យសញ្ញាជាវិជ្ជមានទៅកាន់មិត្តភក្តិថាលោកមានទំនុកចិត្តក្នុងការផ្លាស់ចេញនៅចុងបញ្ចប់ត្រឹមខែមករានេះពោលគឺចំឡោយនឹងលាតត្រដាងនៅប្រមាណថ្ងៃខាងមុខនេះហើយមិនអស់បន្លាយដល់ទីផ្សារដល់ដរដូវក្តៅនោះទេគូបញ្ជាក់ថាមូលហេតុដែល Manchester United ចង់បានកីឡាករសញ្ជាតិប៉ុកទូហ្គាល់នេះព្រោះរូបគេជំនាញខាងបញ្ជូនបាល់វែងនិងអាចសៀបបានល្អបំផុតហើយជឿថាប្រសិនបើ Manchester United យកបាននោះគូនឹងក្លាយជាចំណាយដែលអាចជួយជ្រោមជ្រែងប្រព័ន្ធប្រយុទ្ធដែលមានឱកាសបញ្ចប់ទីបានច្រើនជាងមុនផងដែរជំនួសដល់ក្តៅគគុករវាងក្រុមបាល់ទាត់តៅឃីវឆែលស៊ីនិងកំភ្លើងធំអាសណូលេងដបតូននឹង16យុគមិញនេះកីឡាកររូបនេះបានឈ្នះមែនអូស្ដឺម៉ាច់ប្រចាំការប្រកួតនៅក្រោមក្រសែភ្នែកអ្នកទស្សនានៅឯកីឡាឋានប្រហែល4577នាក់ក្រុមបាល់ទាត់ Tau Kyu Chelsea ត្រូវបានបញ្ចប់ត្រឹមលទ្ធផលស្មើគ្នា2-2ជាមួយនឹងក្រុមបាល់ទាត់កំភ្លើងធំ Arsenal នៅឯកីឡាឋាន Stamford Bridge ការប្រកួតនោះបានជម្រុះសគ្នា10-11បន្ទាប់ពីក្រុមកំភ្លើងធំ Arsenal ត្រូវបានបាត់បង់ខ្សែការពារសំខាន់មួយរូបនោះគឺ David Luiz នៅនាទីទី26គ្រាប់បាល់ពីសំណាក់ក្រុមម្ចាស់ផ្ទះកើតចេញពីថ្វីជើងកីឡាករ Jorginho និងខ្សែការពារ Aplicuta ដោយឡែកក្រុមភ្នៅសម្រាប់បានដោយកីឡាករ Martinelli និងខ្សែការពារ Hector Bellerin តាមរយៈគេហទំព័រ Hotspur បានចុះឈ្មោះកីឡាករ Jorginho ជាអ្នកឈ្នះ Man of the Match នៅក្នុងការប្រកួតដោយទទួលបាន 8.2 ពិន្ទុប្រហាក់ប្រហែលគ្នានឹងកីឡាករ Aplicuta ដែលទទួលបាន 8.1 ពិន្ទុនិងអូដោយទទួលបានសារដែលជាខ្សែប្រយុទ្ធស្លាប់ទទួលបាន 7.2 ពិន្ទុក្រុមលេខទៅមើលក្រុមកំភ្លើងធំអាសណុនោះគឺ David Luiz ដែលបានកាត់ក្រហមនៅពាក់កណ្ដាលតង់ទី1មានពិន្ទុទាបជាងគេគឺមានត្រឹមតែ 4.9 រីឯ Hector Bellerin ការពារផងរកបានក្របាល់ផងនោះទទួលបាន 7.6 ពិន្ទុកីឡាករសញ្ជាតិអេស្ប៉ាញមួយរូបស្ថិតជាបេក្ខភាពជួរមុខដែលក្រុមអ្នកមានបុណ្យ AC Barcelona ចង់បានជំនួសតំណែងរបស់កីឡាករ Luis Suarez ដែលកំពុងតែរងរបួសក្លឹបបាល់ទាត់នេះមានបុណ្យ AC Barcelona កំពុងស្វែងរកខ្សែប្រយុទ្ធកណ្ដាលដើម្បីជំនួសតំណែងរបស់ Luis Suarez ដែលកំពុងសម្រាប់ជាបាររយៈពេលវែងហើយកីឡាករបច្ចុប្បន្នដែលមានភារកិច្ចខ្ពស់បំផុតនោះគឺ Rodrigo Moreno របស់ក្រុមបាល់ទាត់ Valencia ក្លឹបបាល់ទាត់នេះមានបុណ្យយល់ឃើញថា Rodrigo ជាជម្រើសដ៏ល្អបំផុតមួយព្រោះពួកគេមានភាពជឿជាក់ថារូបគេអាចមានភាពសម្រុបខ្លួនបានល្អក្រោមការដឹកនាំរបស់គ្រូបង្វឹកថ្មីលោក Quique Setién
បញ្ហាសំខាន់សម្រាប់ក្រុម AC បាសេឡូណាគឺខ្សែប្រយុទ្ធរំនេះអាចនឹងមានតម្លៃថ្លៃខណៈដែលក្រុម Valencia នឹងមិនលួរូបគេក្រុមតម្លៃ60លានអឺរ៉ូនោះឡើយកីឡាករខ្សែប្រយុទ្ធភីរ៉េអេមេរិកអូបាមីយ៉ាងអាចជាជម្រើសបន្ទាប់ប៉ុន្តែក្រុមកំភ្លើងធំ Arsenal មិនចង់លក់តារាឆ្នាំរូបនេះនោះឡើយហើយស្ថានភាពនេះក៏ដូចគ្នាទៅនឹងក្លឹប OB Leipzig ជាមួយនឹងខ្សែប្រយុទ្ធ Timo Werner ផងដែរក្រុមបាសេឡូណាបានបញ្ជាក់យ៉ាងច្បាស់ថាពួកគេចង់ជៀសវាងបញ្ហារដូវកាលមុនដែលពួកគេបានចុះហត្ថលេខាលើខ្សែប្រយុទ្ធ Kevin Prince Boateng ក្នុងលក្ខខណ្ឌខ្ជិលច្រើនរយៈពេល6ខែប៉ុន្តែមិនទទួលបានលទ្ធផលនោះឡើយកីឡាករខ្សែប្រយុទ្ធ Kylian Mbappé រៀបរាប់ពីនិមិត្តរូបដំបូងរបស់ខ្លួនកាលពីវ័យកុមារភាពកាលពីកន្លងមកលោក Zinedine Zidane មានការសរសើរទៅលើខ្សែប្រយុទ្ធវ័យក្មេង Kylian Mbappé ហើយពេលនេះតារាឆ្នាំរបស់ក្រុមបាល់ទាត់ Paris Saint-Germain រូបនេះបានធ្វើការកោតសរសើរទៅលើគ្រូបង្វឹកក្រុម Real Madrid រូបនេះវិញម្ដងនិយាយនៅក្នុងកម្មវិធីមូលនិធិមួយនៅក្នុងទីក្រុងប៉ារីសអឹមបាប៉េបានលើកយកឈ្មោះលោក Zinedine Zidane ហើយនិងគ្រីស្ទីណូ រ៉ូណាល់ដូជានិមិត្តរូបរបស់ខ្លួនពាក់ព័ន្ធនឹងសំណួរអំពីនិមិត្តរូបនៅក្នុងចិត្តរបស់ខ្លួនអឹមបាប៉េបាននិយាយថាពិតមែនហើយខ្ញុំមានលម្អឿនលឿនកាលពីនៅក្មេងនិមិត្តរូបរបស់ខ្ញុំគឺគ្រូបង្វឹកលោក Zinedine Zidane ប្រសិនបើអ្នកនៅក្មេងហើយជាជនជាតិបារាំងនិមិត្តរូបរបស់អ្នកគឺ Zidaneបន្ទាប់មកគឺ Cristiano Ronaldo ខ្ញុំមានសំណាងដើម្បីប្រកួតតួហើយបន្ទាប់មកគឺកីឡាករនៅ Brazil សម្រាប់របៀបលេងរបៀបដែលពួកគេលេងខ្ញុំចង់ឲ្យមានឥទ្ធិពលទៅលើតម្លៃរបស់ខ្ញុំដើម្បីជាសារមួយនៅក្នុងប្រវត្តិសាស្ត្ររបស់បាល់ទាត់ក្រុមបាល់ទាត់ណាប៉ូលីបំបាក់ក្រុមការពារដំណែងជើងឯកឡើងទៅកាន់វគ្គពាក់កណ្ដាលប្រៃប្រតកូប៉ាអ៊ីតាលីក្របាល់តែមួយក្របរបស់ខ្សែការពារ Lorenzo Insigne បានជួយឲ្យក្រុមណាប៉ូលីយកឈ្នះទៅលើក្រុមការពារដំណែងជើងឯក Lazio ដោយលទ្ធផល 1-0 ហើយឡើងទៅកាន់វគ្គពាក់កណ្ដាលប្រៃប្រតពានរង្វាន់កូប៉ាអ៊ីតាលីអ៊ីនសាក់ណេបានបញ្ចប់ទីយ៉ាងល្អសម្រាប់គ្រាប់បាល់តែមួយគ្រាប់របស់ខ្លួននៅក្នុងការប្រកួតនេះដោយបានញាក់បាល់ផុតសុតផុតដៃអ្នកចាំទី Thomas Strakosa នៅនាទីទី2ហើយខ្សែប្រយុទ្ធឆ្នាំ Ciro Immobile បានធ្វើឲ្យខូឱកាសតាមស្មើដោយការសុតបាល់ពេញនឹងទីនៅ8នាទីបន្ទាប់ហើយនៅសល់20នាទីចុងក្រោយនៃការប្រកួតកីឡាករ Adusak Smilix បានតែតប៉ះនឹងបុកបង្គោលទីខណៈដែល Immobile បានសុតវ៉ាឡេបុកនឹងរបារទីដែលធ្វើឲ្យការប្រកួតត្រូវបានបញ្ចប់ដោយមានក្របាល់តែមួយគ្រាប់គត់គូបញ្ជាក់ថាក្រុមណាប៉ូលីទទួលបានជ័យជំនះលើកទី3នៅក្នុងចំណោម6ប្រកួតក្រុមការដឹកនាំរបស់គ្រូបង្វឹកលោក Gennaro Gattuso ខណៈដែលក្រុម Lazio ទទួលបានបរាជ័យលើកទី3នៅក្នុងចំណោម17ប្រកួតចុងក្រោយគ្រប់ពានរង្វាន់ទាំងអស់របស់ខ្លួនលោករយ៉ាន់ហ្គីចង្អុលកីឡាករពីរូបដែលក្រុមបាល់ទាត់ Manchester United ត្រូវប្រញាប់ទិញចូលជាបន្ទាន់នៅខែមករានេះត
ន្ទឹមនឹងការបរាជ័យរបស់ក្រុមបាល់ទាត់បីសាច់ក្រហម Manchester United ក្រុមថ្មីជើងរបស់ក្រុមហុងក្រហម Liverpool ដែលមើលឃើញពីការធ្លាក់ទម្រង់លេងយ៉ាងខ្លាំងក៏មានជើងចាស់ជាច្រើនបានចេញមុខមករិះគន់និងប្រតិកម្មចំពោះគុណភាពរបស់កីឡាករមួយចំនួននាពេលបច្ចុប្បន្នលោករយ៉ាន់គីដែលជាខ្សែបម្រើជើងចាស់នៅទឹកដី Old Trafford ធ្លាប់បង្ហាញការមិនពេញចិត្តទៅលើផូលផកបាតាំងពីដើមមកម្លេះហើយបច្ចុប្បន្នផកបាដែលកំពុងតែជួបបញ្ហារបួសផងនោះលោករយ៉ាន់គីបាននិយាយធ្ងន់ធ្ងរថា Manchester United គួរតែទិញយកអ្នកថ្មីជំនួសខ្សែបម្រើរូបនេះទៅបុរសសញ្ជាតិវេលបានជឿជាក់លើគុណភាពរបស់កីឡាករ Grealish របស់ក្រុម Aston Villa ឬ Chelsea Madison របស់ក្រុម Bolton Leicester City ដែលថាអាចបើកទ្វារលើកស្ទួយប្រព័ន្ធប្រយុទ្ធខាងមុខរបស់លោកសុងខ្ជាបានថ្លែងប្រាប់ Ben Sport ក្រុមបង្វឹករំនេះបាននិយាយថាខ្ញុំគិតថាលោកសុងខ្ជាគួរតែយកកីឡាករពីររូបព្រោះខណៈពេលនេះចំណុចប្រសពនៅប្រព័ន្ធបម្រើគឺសំខាន់ហើយផកបានមិននឹងនៅទៀតដោយក្លឹបមិននឹកក្នុងការនាំចូលកីឡាករ Grealish ឬ Madison ដែលជាកីឡាករអាចបើកទ្វារលើកស្ទួយប្រព័ន្ធប្រយុទ្ធបានខ្ញុំគិតថាវាស័ក្តិសមគ្នាហើយនឹងស័ក្តិសមទៅនឹងទម្រង់លេងរបស់ពួកគេទាំងពីរហើយគន្លងមកយើងមិនទាន់មានទទួលបានកីឡាករប្រភេទណាដូចជាពួកគេនោះឡើយសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងនៅក្នុងការអានអត្ថបទទាំងនេះនៅត្រង់ចំណុចណានោះក៏សូមមេត្តាអធិស្ឋានផងដែរសូមបងប្អូនជួយ click នៅលើពាក្យ Subscribe ក៏ដូចជាដែលរូបគុណដឹងផងដែរដើម្បីទទួលបាននៅវីដេអូអត្ថបទព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel យើងខ្ញុំសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ